បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីមួយទៀតហើយដែលពាក់ព័ន្ធជាមួយនឹងសំណួរចម្លើយសម្រាប់ត្រៀមប្រឡងចូលក្រសួងមហាផ្ទៃបាទគឺជាវីដេអូភាគទី1និងមានភាគបន្តបន្តទៀតបាទដោយសារខ្ញុំសារវិញជាងខ្ញុំធ្វើច្រើនភាគបាទបាទសំណួរទី1គឺចូលរៀបរាប់ពីគោលដៅនៃការផ្តល់សេវាសាធារណៈរបស់រដ្ឋាភិបាលកម្ពុជាបាទជាងរដ្ឋាភិបាលកម្ពុជាក៏មានគោលដៅគឺធានាភាពងាយស្រួលក្នុងការទទួលយកសេវាទៅប្រើប្រាស់ផ្ដល់ព័ត៌មានគ្រប់គ្រាន់ច្បាស់លាស់និងងាយយល់កាត់បន្ថយការយាធិបតីនិងនីតិវិធីស្មុគស្មាញនៅត្រង់នេះគឺការផ្ដល់គឺងាយធ្វើយ៉ាងណាឲ្យសេវាសាធារណៈងាយស្រួលអ្នកប្រើប្រាស់ងាយទទួលយកនិងកាត់បន្ថយការនីតិវិធីផ្សេងៗក៏ដូចជាកាត់បន្ថយការឲ្យប្រជាពលរដ្ឋមកដល់ផ្ទាល់ក្នុងការអាឡ័យព្រោះយ៉ាងណាគឺបង្ខិតសេវាសាធារណៈអន្តរជាតិវិជាប្រវត្តិគោលដៅទី2នេះគឺផ្ដោតទៅលើតម្រូវការជាក់ស្ដែងរបស់អ្នកប្រើប្រាស់សេវានៅក្នុងអាយ៉ាបតជាអ្នកផ្ដល់សេវាគឺត្រូវកំណត់ប្រភេទទៅតាមតម្រូវការរបស់ទីផ្សារនិងតម្រូវការរបស់អ្នកប្រើប្រាស់សេវាបាទចំណុចមួយទៀតគឺផ្ដល់សេវាឲ្យចំទីកន្លែងនៃតម្រូវការរបស់អ្នកប្រើប្រាស់បានន័យថារដ្ឋបាលសាធារណៈគឺត្រូវផ្ដល់សេវាដល់កន្លែងដែលអ្នកប្រើប្រាស់ត្រូវការបាទដូចចំណុចដែលខ្ញុំលើកមកនឹងអញ្ចឹងគឺធ្វើយ៉ាងណាបង្ខិតសេវានឹងឲ្យទៅចិត្តប្រជាពលរដ្ឋចំណុចមួយទៀតគឺត្រូវមានតម្លាភាពនឹងការទទួលខុសត្រូវក្នុងការផ្ដល់សេវាគឺត្រូវផ្ដល់ព័ត៌មានឲ្យបានទូលំទូលាយជាចំហដោយគ្មានការរើសអើងនិងយកចិត្តទុកដាក់ផ្ដល់សេវាឲ្យបានទាន់ពេលវេលាគោលដៅចុងក្រោយនេះគឺផ្ដោតទៅលើគុណភាពនិងប្រសិទ្ធភាពនៃសេវាអ្នកផ្ដល់សេវាត្រូវគោរពឲ្យបានស្តង់ដារដែលកំណត់រួមមានទាំងតម្លៃនៃសេវាទាំងពេលវេលានិងគុណភាពនៃសេវាបាទទាំង5ចំណុចនេះហើយគឺជាគោលដៅនៃការផ្ដល់សេវាសាធារណៈរបស់រដ្ឋាភិបាលកម្ពុជាសំណួរទី2តើអភិបាលកិច្ចល្អគឺជាអ្វីបាទអភិបាលកិច្ចល្អគឺជាវិធីសាស្ត្រដែលរដ្ឋស្ថាប័នឬអង្គភាពប្រើប្រាស់ក្នុងការគ្រប់គ្រងសេដ្ឋកិច្ចសង្គមកិច្ចនិងសន្តិសុខដើម្បីបម្រើផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋនៅក្នុងន័យមួយទៀតគឺអាចនិយាយបានថាអភិបាលកិច្ចល្អគឺជាការប្រើប្រាស់អំណាចខាងនយោបាយសេដ្ឋកិច្ចនិងរដ្ឋបាលដើម្បីគ្រប់គ្រងកិច្ចការរបស់ប្រទេសបាទនឹងគឺនិយមន័យអភិបាលកិច្ចល្អគឺផ្ដោតសំខាន់ទៅលើវិធីសាស្ត្ររបស់អង្គភាពឬស្ថាប័នរបស់រដ្ឋក្នុងការគ្រប់គ្រងទៅលើវិស័យសង្គមកិច្ចសេដ្ឋកិច្ចនិងវិស័យសន្តិសុខសណ្ដាប់ធ្នាប់សំណួរទី3តើអ្វីជាគោលបំណងនៃអភិបាលកិច្ចល្អបាទអភិបាលកិច្ចល្អគឺមានគោលបំណងដើម្បីគ្រប់គ្រងសេដ្ឋកិច្ចសង្គមកិច្ចនិងវិបត្តិទាំងឡាយតាមមជ្ឈបាយមួយដែលផ្ដល់ប្រយោជន៍យ៉ាងច្រើនបំផុតដល់ប្រជាពលរដ្ឋបានន័យថាអភិបាលកិច្ចល្អគឺធ្វើយ៉ាងណាបំរើវិជាពលរដ្ឋគិតអំពីប្រយោជន៍រួមបាទមិនមែនប្រយោជន៍បុគ្គលឬអង្គភាពណាមួយឡើយសំណួរទី4នៅក្នុងអភិបាលកិច្ចល្អតើចំណុចសំខាន់នៃការអភិវឌ្ឍធនធានមនុស្សមានអ្វីខ្លះបាទនៅក្នុងអភិបាលកិច្ចល្អនឹងគឺមាន9ចំណុចដែលឡាយចំណុចធនធានអភិវឌ្ឍធនធានមនុស្សនឹងតើគេបានរៀបរាប់យ៉ាងម៉េចខ្លះគឺត្រូវមានសេវាថែទាំសុខភាពសមស្របនិងគ្រប់គ្រាន់សម្រាប់ប្រជាជនទាំងអស់ដើម្បីជួយឲ្យពួកគេមានសុខភាពល្អនិងធម៌ពលគ្រប់គ្រាន់ដើម្បីចូលរួមបានយ៉ាងពេញលេញនៅក្នុងសកម្មភាព
សេដ្ឋកិច្ចនិងសង្គមបាទដើម្បីអវត្តធនធានមនុស្សគឺត្រូវពួកគាត់មានសុខភាពល្អដើម្បីជាកម្លាំងចលករមួយហើយគាត់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការចូលរួមសកម្មភាពសង្គមទាំងសេដ្ឋកិច្ចទាំងសង្គមត្រូវមានសេវាអប់រំសមស្របនិងគ្រប់គ្រាន់សម្រាប់ប្រជាពលរដ្ឋទូទៅដើម្បីឲ្យពួកគេមានចំណេះដឹងនិងជំនាញពេញលេញក្នុងការបង្កើតឲ្យបានច្រើននិងសមស្របបំផុតនៅក្នុងនេះគឺការបង្កើតនេះផ្ដោតសំខាន់ទៅលើការបង្កើតឱកាសការណាប្រជាពលរដ្ឋមានសមត្ថភាពនិងចំណេះដឹងមានជំនាញពួកគាត់មានឱកាសនៅក្នុងការប្រជែងក្នុងទីផ្សារការងារបាទមួយទៀតគឺត្រូវបង្កើតឱកាសសម្រាប់ប្រជាពលរដ្ឋទូទៅដើម្បីទទួលបាននូវផលប្រយោជន៍អំពីសកម្មភាពរបស់សេដ្ឋកិច្ចនិងពួកគាត់មានការងារធ្វើដើម្បីរកប្រាក់ចំណូលឲ្យបានគ្រប់គ្រាន់សម្រាប់បំពេញតម្រូវការជាមូលដ្ឋានដូចជាស្បៀងអាហារសម្ភារៈពាក់ចម្រុះនិងមានចំណេះផ្សេងៗទៀតជាដើមក្នុងត្រង់ចំណុចនេះគឺពាក់ព័ន្ធមួយនឹងទី2ដែរគឺការណែអប់រំមានជំនាញគឺគាត់បង្កើតឱកាសការងារទាំងការទាំងសេដ្ឋកិច្ចទាំងការងារនៅពេលដែលពួកគាត់មានការងារគឺគាត់មានប្រាក់ចំណូលគ្រប់គ្រាន់ដើម្បីបំពេញតម្រូវការផ្សេងៗមកគាត់ហើយជាតម្រូវការដែលគាត់ត្រូវការជាចម្បងគឺតម្រូវការមូលដ្ឋានដែលមានស្បៀងអាហារសម្ភារៈពាក់ថ្នាំសង្កូវជំរកអីជាដើមហ្នឹងបាទសំណួរទី5តើអភិបាលកិច្ចល្អមានធាតុសំខាន់ប៉ុន្មានអ្វីខ្លះបាទគឺនៅក្នុងអភិបាលកិច្ចល្អគឺបានចែងថាមានធាតុសំខាន់ចំនួន4បាទដោយទី1គឺផ្ដោតសំខាន់ទៅលើគណនេយ្យភាពបាទ accountability គណនេយ្យភាពគឺជាសកម្មភាពនៃការបំពេញភារកិច្ចរបស់មន្ត្រីសាធារណៈដែលត្រូវផ្អែកទៅលើធាតុសំខាន់ចម្បងចំនួន2ទី1គឺការឆ្លើយតបឲ្យបានទាន់ពេលវេលាទៅនឹងបញ្ហាដែលតាក់ទងនឹងសកម្មភាពរបស់ខ្លួនហើយការឆ្លើយតបមួយទៀតគឺតាក់ទងទៅនឹងផលវិបាកនៃសកម្មភាពរបស់ខ្លួននៅក្នុងជួបប្រទេសនៅត្រង់នេះដើម្បីឲ្យស៊ីជម្រៅគឺពាក្យគណនេយ្យភាពនេះគឺសំដៅទៅលើការឆ្លើយតបនឹងទំនួលខុសត្រូវការទៅលើអ្វីដែលយើងបានអនុវត្តនឹងទៅលើថ្នាក់លើនិងថ្នាក់ក្រោមបាទគណនេយ្យភាពនឹងគឺសំដៅទៅលើការឆ្លើយតបហើយនឹងទំនួលខុសត្រូវបាទចំណុចទី2គឺតម្លាភាពដែលគេហៅថា transparency ជាភាពស្រស់ថ្លាភាពស្រស់ថ្លាក្នុងនេះមិនមែនជាសម្រស់ទេគឺជាភាពថ្លាដែលគ្មានការបាច់បិទបាំងគឺជាភាពដែលបើកជាចំហនៅក្នុងពលមានទាំងឡាយដែលមានភាពគ្រប់គ្រាន់ពេញលេញពិតប្រាកដដែលអាចជឿជាក់បានក្នុងតំបន់វេលាបានតម្លាភាពនៅក្នុងអបាលកិច្ចល្អក៏ដូចជាតម្លាភាពនៅក្នុងសេវាសាធារណៈគឺការផ្ដល់ព័ត៌មានជាបើកចំហដោយគ្មានការលាក់បាំងបាទដោយពលមានគឺមានពិតប្រាកដដែលយើងអាចជឿជាក់បានបាទមួយទៀតភាពដែលអាចបានប្រមាណបានគឺជាការដឹងជាមុននៅនយោបាយច្បាប់និងបទបញ្ញត្តិទាំងឡាយហើយត្រូវអនុវត្តឲ្យមានប្រសិទ្ធភាពនិងឯកភាពជាទូទៅបាទការអនុវត្តនេះគឺយើងអាចដឹងមុនថាវាមានការជាអត្តពលអ្វីខ្លះមានផលវិជ្ជមានឬអវិជ្ជមានអ្វីខ្លះនៅក្នុងការអនុវត្តច្បាប់និងបទបញ្ញត្តិនឹងហើយការប៉ាន់ប្រមាណការនេះនឹងគឺត្រូវមានភាពឯកភាពតែមានការឯកភាពជាទូទៅបាទឯកភាពរវាងអ្នកផ្ដល់សេវានិងអ្នកទទួលប្រើប្រាស់សេវាមួយទៀតគឺជាចំណុចធាតុសំខាន់បំផុតរបស់អភិបាលកិច្ចល្អគឺការចូលរួមការចូលរួមក្នុងនេះគឺជាការចូលរួមរបស់ប្រជាពលរដ្ឋក៏ដូចជាការចូលរួមរបស់អ្នកដល់សេវាជាដើមគឺត្រូវមានការចូលរួមពីគ្រូយោបល់ពីសាធារណៈដើម្បីឲ្យមានភាពម្ចាស់ការទៅលើពលកម្មនិងការឯកភាពដើម្បីងាយយល់គឺការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការផ្ដល់ជាមតិយោបល់និងការកែតម្រូវអំពីការផ្ដល់សេវាថាតើវាល្អប៉ុន្មានវាខ្វះខាតអីខ្លះ
នៅពេលដែលប្រជាពលរដ្ឋបានចូលរួមនៅក្នុងសកម្មភាពនេះគឺគាត់ជាអ្នកទទួលសេវាហ្នឹងគាត់អាចរិះគន់ស្ថាបនាដើម្បីឲ្យសេវាហ្នឹងកាន់តែមានភាពល្អប្រសើរតទៅមុខទៀតសំណួរទី6តើអភិបាលកិច្ចល្អនៅក្នុងក្របខ័ណ្ឌគោលនយោបាយនិងក្របខ័ណ្ឌច្បាប់ហ្នឹងមានអ្វីខ្លះបាទអញ្ចឹងនៅក្នុងក្របខ័ណ្ឌច្បាប់ដែលមានចែងអំពីអភិបាលកិច្ចល្អគឺមានយុទ្ធសាស្ត្រចតកោដំណាក់កាលទី4របស់រាជរដ្ឋាភិបាលសម្រាប់នីតិកាលទី6ហ្នឹងហើយអភិបាលកិច្ចល្អនឹងនៅក្នុងយុទ្ធសាស្ត្រចតកោហ្នឹងគឺជាស្នូលសំខាន់ទៀតបាទមួយទៀតគឺអភិបាលកិច្ចល្អនៅក្នុងក្របខ័ណ្ឌច្បាប់ដែលស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់បាទនៅក្នុងច្បាប់ហ្នឹងគឺមានចែងនឹងច្បាប់ក្របខ័ណ្ឌច្បាប់ចុងក្រោយនេះគឺអភិបាលកិច្ចល្អនៅក្នុងក្របខ័ណ្ឌច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌដែលរួមមានអំពីគោលការណ៍នៃការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងគណៈនាយកភាពរបស់ក្រុមប្រឹក្សាឬគណៈអភិបាលនិងបុគ្គលិកបាទគណៈនាយកភាពនឹងដូចខ្ញុំបានបកស្រាយ3មីងនេះគឺសំដៅទៅលើការឆ្លើយតបទៅលើសកម្មភាពរបស់ខ្លួនឯងការឆ្លោះបញ្ចាំងនិងទំនួលខុសត្រូវខ្លួនឯងខុសអីគឺត្រូវទទួលនឹងហើយការទទួលខុសត្រូវនឹងគឺមាន3ការទទួលខុសត្រូវទៅលើថ្នាក់លើការទទួលខុសត្រូវចំពោះខ្លួនឯងនិងការទទួលខុសត្រូវចំពោះអ្នកក្រៅបង្គាប់ឬក៏អ្នកដែលមកប្រើប្រាស់សេវាសំណួរទី7គឺចូលរៀបរាប់អំពីការគ្រប់គ្រងរាជធានីខេត្តក្រុងស្រុកខណ្ឌនឹងបាទអញ្ចឹងគឺរាជធានីខេត្តក្រុងស្រុកខណ្ឌគឺត្រូវគោរពទៅតាមគោលការណ៍នៃរដ្ឋបាលឯកភាពដើម្បីបង្កើតនិងជំរុញឬការធ្វើឲ្យមានចេរភាពភាពយូរអង្វែងដល់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យតាមនយោបាយវិមជ្ឈការនិងវិសាមជ្ឈការនៅក្នុងចំណុចនេះខ្ញុំនឹងបកស្រាយអំពីគោលការណ៍គ្រឹះនៃបែបប្រជាធិបតេយ្យហើយការនយោបាយវិមជ្ឈការនិងវិសាមជ្ឈការនឹងមាននៅក្នុងវីដេអូបន្តទៀតបាទជាងសូមបងប្អូនទស្សនាជរងចាំទស្សនាដែរនឹងការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យគឺមានភាពជាតំណាងជាសាធារណៈការពិគ្រោះយោបល់និងការចូលរួមបាទការឆ្លើយតបទៅនឹងការនឹងគណនេយ្យភាពការលើកកម្ពស់គុណភាពជីវិតរបស់ប្រជាពលរដ្ឋប្រជាជននៅក្នុងមូលដ្ឋានការលើកស្ទួយសមធម៌បាទសមធម៌គឺវាស្ដីនឹងសមភាពដែរតែវាខុសគ្នាបាទនៅក្នុងវីដេអូអបាលកិច្ចល្អមុនគឺខ្ញុំបានប្រៀបធៀបគ្នាដែរបាទតម្លាភាពនិងសុចរិតភាពតម្លាភាពគឺភាពអត់មានការបិទបាំងភាពថ្លាសុចរិតភាពគឺភាពស្មោះត្រង់បាទនឹងចំណុចចុងក្រោយគឺវិធានការប្រឆាំងបើពុកលួយនិងការរំលោភអំណាចបាទគឺកលការគ្រឹះរបស់ការអភិវឌ្ឍតាមបែបជាតិបតៃនេះគឺមាន7ចំណុចហ្នឹងបាទអញ្ចឹងវីដេអូនេះគឺមកដល់ទីបញ្ចប់ហើយបាទសូមបងប្អូនទាំងអស់គ្នារង់ចាំទស្សនានៅភាគបន្តទៀតសម្រាប់ការត្រៀមប្រឡងចូលក្រសួងមហាផ្ទៃនិងសូមអធិស្ឋានចំពោះកំហុសខុសឆ្គងដែលកើតមានឡើងដោយចេតនាផងដែរបាទ